ការស្នាក់នៅរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនៅក្នុងអំបូរបានីសាអាតបន្ទាប់ពីការបំបៅដោះហាលីម៉ាតែងតែនាំយកនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំទៅជួបម្ដាយនិងគ្រួសាររបស់គាត់ជារៀងរាល់6 ខែម្ដងរួចនាំគាត់ត្រឡប់មកផ្ទះរបស់នាងក្នុងអំបូរបានីសាអាតវិញនៅពេលដែលរយៈពេលនៃការបំបៅដោះបានបញ្ចប់និងបានផ្ដាច់ដោះនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនាងបាននាំគាត់ទៅជួបម្ដាយរបស់គាត់ដោយមានបំណងចង់ឲ្យនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំស្នាក់នៅជាមួយនាងបន្តទៀតដោយសារតែនាងបានឃើញនៅបារកាត់ពរជ័យនិងសេចក្តីល្អៗជាច្រើនដែលបានកើតឡើងនាងបានស្នើសុំម្ដាយរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំឲ្យទុកគាត់នៅជាមួយនាងរហូតដល់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំធំធាត់ព្រោះនាងខ្លាចគាត់ឆ្លងជំងឺអាសន្នរោគនៅទីក្រុងម៉ាកាម្ដាយរបស់គាត់បានយល់ព្រមហើយហាលីម៉ាបាននាំគាត់ត្រឡប់ទៅផ្ទះរបស់នាងវិញដោយមានអារម្មណ៍រីករាយនិងសប្បាយចិត្តជាខ្លាំងនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានស្នាក់នៅជាមួយនាងបន្ទាប់ពីនោះប្រហែលជា2 ឆ្នាំបន្ថែមទៀតរហូតដល់មានព្រឹត្តិការណ៍មួយចម្លែកបានកើតឡើងដែលបានបង្កើតភាពភ័យខ្លាចដល់ហាលីម៉ានិងប្តីរបស់នាងរហូតពួកគេបាននាំយកនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំត្រឡប់ទៅម្ដាយរបស់គាត់វិញព្រឹត្តិការណ៍ចម្លែកនោះគឺការពុះទ្រូងនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដោយដែលអាណាសប៊ីនម៉ាលិកបាននិយាយថាម៉ាឡៃកាត់ជីប្រអ៊ីលបានមកជួបនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំខណៈពេលដែលគាត់កំពុងរត់លេងជាមួយក្មេងៗជីប្រអ៊ីលបានចាប់គាត់និងផ្ដួលគាត់ទៅនឹងដីហើយបានពុះទ្រូងកាត់បេះដូងរបស់គាត់ជីប្រអ៊ីលបានដកយកបេះដូងនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំចេញហើយដកយកឈាមកកមួយដុំចេញពីវាហើយបាននិយាយថានេះគឺជាចំណាយរបស់ឆៃតាននៅក្នុងខ្លួនរបស់អ្នកបន្ទាប់មកម៉ាឡៃកាត់ជីប្រអ៊ីលបានលាងសម្អាតបេះដូងរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំក្នុងថាសមាសជាមួយទឹកសាំសាំហើយគាត់ក៏បានប្រមូលបិទភ្ជាប់វិញរួចយកគាត់ទៅកន្លែងដើមវិញក្មេងៗបានរត់ទៅរកម្ដាយចិញ្ចឹមរបស់គាត់ហាលីម៉ាដោយនិយាយថាមូហាម៉ាត់ត្រូវបានគេសម្លាប់ហើយពួកគេបានរត់ទៅរកនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហើយពណ៌សម្បុររបស់គាត់បានប្រែប្រួលដូចជាស្លេកស្លាំងអាណាសបាននិយាយថាខ្ញុំធ្លាប់ឃើញស្នាមដេរនៅលើទ្រូងរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំត្រឡប់ទៅកាន់ម្ដាយជាទីស្រឡាញ់របស់លោកបន្ទាប់ពីព្រឹត្តិការណ៍នេះបានកើតឡើងនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានត្រឡប់ទៅទីក្រុងម៉ាកាវិញហើយបានស្នាក់នៅជាមួយម្ដាយនិងគ្រួសាររបស់គាត់អស់រយៈពេលប្រហែលជា2 ឆ្នាំពេលនោះអាយុរបស់គាត់ប្រហែល6 ឆ្នាំបន្ទាប់មកម្ដាយរបស់គាត់បានធ្វើដំណើរជាមួយគាត់ទៅទីក្រុងម៉ាឌីណាជាកន្លែងដែលមានភ្នូររបស់ឪពុករបស់គាត់គឺអាប់ឌុលឡោះនិងមាសខាងជីតារបស់លោកបានូអាឌីប៊ិនអលណាជ័រនៅជាមួយគាត់មានអ្នកបម្រើរបស់អាប់ឌុលម៉ុតតាឡាប់និងអ្នកបម្រើអ៊ុំមុលអៃម៉ាន់ដែលរួមដំណើរជាមួយគាត់ពួកគាត់បានស្នាក់នៅទីនោះ1 ខែបន្ទាប់មកបានចាប់ផ្ដើមត្រឡប់មកវិញតែនៅតាមផ្លូវម្ដាយរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានធ្លាក់ខ្លួនឈឺហើយជំងឺរបស់គាត់កាន់តែធ្ងន់ធ្ងររហូតដល់គាត់ទទួលមរណភាពនៅភូមិអលអាបាវ៉ាដែលស្ថិតនៅចន្លោះទីក្រុងម៉ាកានិងម៉ាឌីណាហើយម្ដាយរបស់នប៊ីត្រូវបានបញ្ចុះសពនៅទីនោះនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំត្រឡប់ទៅកាន់ជីតាដែលជាទីស្រឡាញ់របស់លោកអាប់ឌុលម៉ុតឡាប់ដែលជាជីតារបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបាននាំនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំត្រឡប់ទៅទីក្រុងម៉ាកាវិញដោយចិត្តរបស់គាត់ពោរពេញទៅដោយការឈឺចាប់យ៉ាងខ្លាំងពីការបាត់បង់សមាជិកថ្មីនេះគាត់មានក្តីស្រឡាញ់ចំពោះនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំខ្លាំងជាងកូនរបស់គាត់ផ្ទាល់គាត់គោរពនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំយ៉ាងខ្លាំងនិងផ្ដល់កិត្តិយសយ៉ាងខ្ពង់ខ្ពស់ដល់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំគាត់ទុកឲ្យនប៊ីអង្គុយលើគ្រែដ៏ពិសេសរបស់គាត់ដែលមិនធ្លាប់មាននរណាម្នាក់អង្គុយនោះទេគាត់ត្រូវបានឃើញច្របាច់ខ្នងរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនឹងលេងសើចសប្បាយរីករាយហើយគាត់ជឿថានប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនឹងមានតួនាទីដ៏សំខាន់នៅថ្ងៃអនាគតប៉ុន្តែគាត់ត្រូវបានទទួលមរណភាពពី2 ឆ្នាំនៅពេលដែលនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំមានអាយុ8 ឆ្នាំ2 ខែនិង10 ថ្ងៃនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំត្រឡប់ទៅកាន់ឪពុកមាយដែលជាទីស្រឡាញ់របស់គាត់ឪពុកមាយរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំគឺអាប៊ូតាឡាប់ដែលជាបងប្អូនបង្កើតរបស់ឪពុកគាត់អាប៊ូតាឡាប់បានចិញ្ចឹមគាត់និងបានផ្ដល់ឲ្យគាត់នូវសេចក្តីមេត្តាករុណានិងក្តីស្រឡាញ់ជាពិសេសអាប៊ូតាឡាប់ជាអ្នកដែលមានលុយកាក់បន្តិចបន្តួចប៉ុន្តែអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានប្រទានពរជ័យដល់ទ្រព្យសម្បត្តិតិចតួចរបស់គាត់រហូតដល់ម្ហូបអាហារសម្រាប់មនុស្សម្នាក់អាចឆ្អែតសម្រាប់គ្រួសាររបស់គាត់ទាំងមូលរីឯនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំគឺជាគំរូនៃភាពសន្តោសប្រណីនិងភាពអត់ធ្មត់ដោយគាត់ពេញចិត្តនឹងអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានកំណត់សម្រាប់គាត់